ទៀតថាបបាក់គ្នាមិនស្រួលទេស្អែកទុយស្រីលក្ខនឹងកូនឡើងសាលាដំបងបន្តទៀតហើយចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំភ្នំពេញតារាសម្ដែងជាតារា model និងជាអ្នកចម្រៀងដល់13អ្នកនាងទុយស្រីលក្ខត្រូវបានមហាជនទូទៅស្គាល់នឹងដឹងពីទំនាក់ទំនងស្នេហានឹងការបបាក់គ្រួសាររបស់អ្នកនាងជាមួយនឹងស្វាមីជុនជីតបរទេសញ្ជាតិណូវែល រហូតដល់មានក្តីក្តាំងដឹកដៃគ្នាឡើងតុលាការបង្កល់ជាការព្យះផ្អើដល់ហ្វេនហ្វេននិងប្រជាជនខ្មែរដែលជាការស្រឡាញ់និងគាំទ្រអ្នកនាងផ្ទល់តែម្ដងញ្ញាណាមវិញការពីពេលថ្មីថ្មីនេះអ្នកនាងទូចសិល្យាបានបង្ហោះសារយ៉ាងក្រៀមក្រំថានឹងឡើងសវនាការនៅថ្ងៃស្អែកអមជាមួយសារដែលបង្ហោះតាមក ਨੇ នេះ Facebook ផ្លូវការរបស់អ្នកនាងយ៉ាងដូចនេះថា ខ្ញុំនឹងកូនត្រៀមហើយសម្រាប់ថ្ងៃស្អាតដែលពួកយើងនឹងជប់គ្នានៅសាលាដំបងសូថាអស់លោកស្រីអ្នកនាងកញ្ញាមួយចំនួនតូចដែលនិយាយថាឲ្យកូនគេជួបពុកគេផងមានដឹងទេថាជីឈាមរបស់គេគេមិនខ្វល់ផងកន្លងមកជាង1ឆ្នាំជាងមកហើយហើយមិនអស់លោកស្រីអ្នកនាងកញ្ញាមិនទៅសួរគេផងថាហេតុអីបានចិត្តដាច់ចោះចៅប្រពន្ធកូនទៅផ្សព្វពៀតនឹងស្រីថ្មីបែបនេះ កុំអត់ក្តៅបើមិនដឹងកុំចេះតែបំភឿននិយាយអីມັນត្រឹមត្រូវ100%ខ្មែរមិនដែលផ្ញើផងពេលកូនឈឺតាមវត្ថុមានឧបកណ៍គាត់នៅទីណាសំបីតែទេមកស៊ូកូនក៏មិនដែលផងចា៎នេះគឺជាសារដែលអ្នកនាងទុតិសេល្យបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងផងដែរចង់ដឹងថាតើអ្នកនាងទុតិសេល្យនឹងកូនត្រៀមអ្វីខ្លះសម្រាប់ថ្ងៃស្អែកចា៎នីងខាង ចាស់អ្នកនាងនឹងត្រៀមនៅការចានិយាយជាមួយនឹងកូនប្រុសហើយជាពិសេសនោះគឺការផ្ដោតភាពកក់ក្ដៅតែម្ដងចំពោះចាការរស់នៅជាមួយគ្រួសារយើងមិនដឹងសុខទុក្ខឬក៏ផនលំបាកគេយ៉ាងណានោះទេដូច្នេះយើងមិនអាចវិរំលំឬគិតថាអ្នកនេះល្អឬអាក្រក់គឺចង្គៀងផ្ទះអ្នកណាព្រោះផ្ទះអ្នកនោះឯងតក្កតងទៅនឹងពមមីនេះក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតាំងតៃនិយមគ្រប់គ្រងនៅលើ FB Delinyu របស់នឹងខ្ញុំ បងសិនបងលោកមេចង់បន្តទទួលបានប៉មមានថ្មីថ្មីកដកដៅផ្លេចផ្លែកហើយតวนហេតុកាននោះសូមជួយចុច like share និង subscribe លើ channel របស់នឹងខ្ញុំផងដើម្បីបន្តទទួលបានប៉មមានថ្មីថ្មីបន្តទៀតមានពីពីសម្តេចត្រង់ណាមិនសំរំនោះក៏សំខាន់ដែរឱ្យទៅទុកទុកជំនុនផងដែរចាសសូមអរគុណសូមជម្រាបលា